តារនីជាអ្នកទាំងពីរជាសុទ្ធតបីដំសំទោសកៃមុនភ្លេងប្រគំបាញ់ចឹងរូបខ្ញុំក៏សូមអញ្ជើញស្រីដល់លៃពេលដល់វេលាអុចចាស់ សូមគោរពសូមជម្រាបសួរ ជម្រាបទាំងអីមីងមីឥឡូវពេលនេះជាជួបសំដីអ្នក ស្អីគេករណាពេជ្រឯងមកនឹង បាទ អីករណាពេជ្រឥឡូវគូចាស់ឲ្យចាស់ម៉េច អត់ទេនេះករណាស្ពាន់ វាមិនបានកាលមុនពេជ្រដែរដល់យូរទៅដូចចង់ ពេជ្រអីជ្រួញម៉េះអូយពេជ្របញ្ជ្រុយពេញមុខអញ្ចឹង អត់ទេគេឆ្នៃពេកណាដល់ឥឡូវហ្នឹងគេយកមកទុកមកដុំជ្រួញហ្មង អូយពេជ្របងឯងបើសិនជាលក់ក៏មិនដាច់ដែរហ្នឹងហើយពួកអីពេជ្រគេស ពេជ្រឯនោះគេខ្លាច ចាពេជ្រនោះគេខ្លាច បើខ្ញុំពេជ្របន្តបពេជ្របន្ទាប់ទេខ្ញុំមក បន្ទាប់ម៉េច ឯនោះគេពេជ្រគេខ្លាចគេខ្លាចលងតែខ្ញុំណែពេជ្ររងទេ អូខុសគ្នា បាទខ្ញុំមិនហ៊ានដល់កិច្ចពេជ្រគេដល់រហូតដល់ខ្លាចទេ ប៉ណ្ណាសោចចឹងបិទភ្នែកចិត្តឈឹងបើកភ្នែកឡើងបងប្អូនទៅផ្ទះអស់សោចបើកភ្នែកធំធំទៅអត់ទេ អាហ្នឹង79ទេឥឡូវមិនទៅផ្ទះកើតតែយើងមកគាត់នៅចាំហើយការ79ចឹងហើយតែច្រៀងបបសិតតែខ្លឹមសារហ្មងបបបបបបបអត់មើលមុខទេណា ចា ងងុយភ្លើងម៉ាំងសុងផងនោះគាត់ដល់យូរទៅវាអ៊ីវ អ៊ីវ វាអ៊ីវដល់ល្ងិតខ្លួនឯងបបបបបបហ្នឹងដល់ពេលបើកភ្នែកមកសល់តែដើមស្វាយដើមចេកមនុស្សទៅផ្ទះអស់ ចុះបើល្ងិតបើល្ងិតយើងមើលមិនឃើញ អញ្ចឹងកាលណាអាយ៉ៃតាលឺសូមានឈ្មោះអាយ៉ៃហ្នឹងគឺអ្នកទាំងអស់គ្នាបងប្អូនប្រជាពលរដ្ឋទស្សនិកជនហ្នឹងចង់សើច ចា ហើយដល់ទៅពេលគេកាលនោះគេដាក់កម្រិត70%ខ្លឹមសារកាលតែខ្ញុំកាលពីឆ្នាំ80ជាងណា ចា គឺប្រជុំ70%ខ្លឹមសារអញ្ចឹងដល់លលេងខ្លឹមសារ70%សើចតែបន្តិចគេអត់នៅចាំទេ ស្រុកយើងថ្ងៃនេះឥឡូវសបាយណាស់ទាំងក្មេងទាំងចាំងសិតក្មេងជាងវ័យស្រុកយើងឥឡូវសបាយណាស់មិនថាក្មេងសាសិតតែក្មេងជាងវ័យសូមបីរូបអូនគេហៅយាយប៉ុន្តែសាច់ខ្ចីបងមកចង់ អោមកមើលមកផ្លែត អត់មាន ដូចជាខ្លាញ់តែគេចម្រាញ់នៅសល់ចំណុះហ្នឹងឯង អេមើលខ្ញុំទឹកបើគៀបឡើងសោះ ចង់មើលមកផ្លែតដូចជាខ្លាញ់តែគេចម្រាញ់នៅសល់ចំណុះហុចសិតប្រាប់ដល់លៃប្រុសចង់មើលលៃចោណាប្អូនណៃស្រីខ្ញុំមិនចង់បន្តបង្អាប់បៃប្រើខុសច្បាប់ក្នុងរាត្រីតែឥឡូវបានជួបគ្នាណាស្រីហុចចោះថ្លៃល្អអស់ចាទៅសើវិញចោះ គាត់លេងចូលខ្លះឲ្យតែសើញយញយរត់ទៅកដាលឆាកឡើយណា ស្អាតមែនហ្នឹងណាស្អាតណាស់ ស្អាត ហ្នឹងហើយ ចាខ្ញុំស្អាតតា ស្អាតណាស់ អឺអត់ដែរហ៊ានឆ្លងកញ្ចក់ឲ្យបងឆ្លងតែអងទឹក នេះអងទឹក ស្រុកខ្ញុំគេហៅពីងអង បាទស្រុកខ្ញុំហៅពីងពីង ពីង ហ្នឹងហើយ ហ្នឹងហើយបដាក់ស្រអៀ ហ្នឹងហើយមានអានេះណោះស្អប់អារឿងនេះកាលណាពេជ្រនឹងនិយាយដែរ និយាយស្អី អាខ្មោចលងលើផ្ទះហើយវាមិនអស់ចិត្តមកលងពីងនេះបានហួចិត្ត ហើយពីងហ្នឹងមនុស្សអីបានមកលងហ្នឹង និយាយពីផ្តិលខ្លាចរត់ពេញពីងអូយខ្ញុំអាឡខ្មោចយូរដល់ដូចអត់មានកន្លែង អេខ្ញុំមិនខ្លាចឥឡូវបងឯងនិយាយរឿងខ្មោចបាញ់និយាយអីលោកប្រម៉ាញចង់និយាយពីស្អីក៏កយ៉យដឹងដែរនេះតែកយ៉យធ្វើភ្លើ អត់និយាយពីរឿង ពួកឯង ខ្មោច ខ្ញុំអត់ចូលចិត្តទេ ឥឡូវនិយាយពីរឿងខ្មោចចឹងវាមាន ឥឡូវខ្ញុំចង់ មានឪពុក ឥឡូវខ្ញុំសួរបងឯងវិញ បាទហ្នឹងហើយ ឪពុកមានតែម្នាក់ទេ បាទ តែកូនមានដល់3នាក់ បាទ ហើយឪពុកនោះឈឺធ្ងន់ បាទ រៀបនឹងស្លាប់ទៅផ្ដាំកូន ផ្ដាំថាម៉េច ពេលដែលពុកស្លាប់ទៅយកពុកទៅកប់ក្នុងព្រៃ អូ អញ្ចឹង កូនគាត់3នាក់ កូនគាត់3នាក់ហ្នឹងហើយ ផ្ដាំកូនទីបកទី1 ដាំកូនទី1ថាបើអត់ពីឪពុកទៅបើសិនជាពុកស្លាប់ទៅកូនឯងយកពុកទៅកប់ក្នុងព្រៃដល់ផ្ដាំកូនទី2ថាបើសិនជាអត់ពីឪពុកទៅកូនឯងយកពុកហ្នឹងទៅកប់នៅកណ្ដាលផ្ទះ កណ្ដាលវាល នៅកណ្ដាលវាល ដល់ពេលកូនទី3ណែឲ្យកប់នៅក្រោមផ្ទះ ហើយអញ្ចឹងធ្វើមិនបានតម្រូវចិត្តកូនទាំង3បាន ឃើញទេ ហើយគាត់ហាមទៀតគាត់ថាកប់ហើយអត់ឲ្យរើរូសគាត់ទេឲ្យទុកគាត់មកកន្លែងហើយបើយើងមិនរើធ្វើមិនប្រគ្រប់កិច្ចកូនទាំង3បាន កូនទី1ឲ្យកប់ក្នុងព្រៃដល់កូនទី2ឲ្យគាត់ប្រាប់ថាឲ្យទៅកប់កណ្ដាលវាលដល់កូនទី3ឲ្យកប់ក្រោមផ្ទះ កប់ក្រោមផ្ទះ គាត់ថាកុំឲ្យគាស់រើរុះឲ្យសោះ អត់ឲ្យរើទេខុសហុងស៊ុយធ្វើម៉េចតម្រូវបានឡើយខ្ញុំសួរបងឯង អានេះបញ្ញាគាត់ហើយកូនក៏មានបញ្ញាដូចគ្នា បញ្ញាម៉េចបមុនដំបូងតាមកូនទី1 តាមកូនទី1 គេយកទៅកប់ក្នុងព្រៃដល់តម្រូវកូនទី2ឆ្កាព្រៃឲ្យវាលឃើញទេនៅវាលដល់តម្រូវកូនទី3សង់ផ្ទះពីលើឃើញទេនៅក្រោមផ្ទះដែរ នៅក្រោមផ្ទះដែរ បាទអញ្ចឹង មែនណាអញ្ចឹងតម្រូវចិត្តកូនទាំង3បាន តម្រូវចិត្តកូនទាំង3បាន ឥឡូវខ្ញុំសួរមួយទៀត សួរអី សួរថាខ្យល់ពណ៌អី បងប្អូនខ្យល់ពណ៌អីពណ៌ក្រហម ខ្យល់ពណ៌ក្រហម ហ្នឹងហើយ ខ្យល់ពណ៌ក្រហម បាទ បងឯងដែលឃើញខ្យល់ដែរ មិនដែលឃើញមិនគេ អត់ដែលឃើញទេ គេកោសខ្យល់លំ តែកោសខ្យល់ពណ៌ក្រហមមែនចេះតែកាន់ជើងមនុស្សខូចខ្យល់អត់មានពណ៌ទេសួរថាបងឯងដែលឃើញខ្យល់ទេ មួយទៀតខ្យល់ពណ៌លឿង អត់មានទេ អញអត់ដឹង ណែកុំនិយាយក្រោតគ្រៀតណាលោកប្រមាណខ្ញុំប្រាប់ឲ្យហើយ សុំទោសមុនខ្យល់ពណ៌លឿងជួនកាលមកស្រុតមកតាម អត់ទេកុំនិយាយហេ មកអាខាងក្រោយដោយលឿង សុំទោសភ្លាម សុំទោសសុំទោស សុំទោសអូននេះ អត់ទេ ឆ្លើយអញ្ចឹងឃើញទេខ្យល់មិនដែលមានពណ៌ទេខ្យល់បើថាខ្យល់ខ្លាំងវាគួចតែដីមកទេពេលដែលខ្យល់គួចដីមកបងអញថ្មិចភ្នែកបាត់ហើយមានឃើញខ្យល់ពណ៌អី អូមែនពេលខ្យល់ខ្លាំងថ្មិចភ្នែកអត់ដឹងពណ៌អីទេបើខ្លាចចូលភ្នែកតែស្រុកខ្មែរយើងមិនអត់ខ្យល់ព្យុះ ខ្ញុំអត់ដឹង ងាយណាស់យើងដឹងយើងមើលឥឡូវឡានជៀសគ្នាមិនរួច តែមិនបាន អត់ទៅព្យុះមិនកើតបើខ្យល់នៅក្នុងកង់ឡានទាំងអស់ហើយហ្នឹង អូអញ្ចឹងទៅមិនឲ្យមានខ្យល់ព្យុះ បើចង់ខ្យល់ព្យុះចាក់កង់ឡានឲ្យស្មើគ្នាព្យុះឡើយ អត់ជឿឥឡូវខ្ញុំសួរមួយទៀតបងខ្ញុំឆ្ងល់ណាឆ្ងល់តែស្មៅ ហ្នឹងហើយទៅក្រោមផ្ទះហ៎ ក្រោមផ្ទះអត់ដែលមានស្មៅខ្ញុំឆ្ងល់ អាហ្នឹងវាដឹងអីខ្ញុំមិនគួរឆ្ងល់ ខ្ញុំនេះអ្នកដឹងខ្ញុំនេះអ្នកដឹងវាមានម្លប់កាលណាផ្ទះយើងតែវាមានម្លប់វាអត់មានដុះស្មៅទេសូម្បីតែដើមឈើក៏អត់មានស្មៅដែរឲ្យតែម្លប់វាអត់អាចដុះបាន ប្លុកអីតែនៅ ឲ្យមានពលឺ អត់ដុះទេណា អត់ដុះទេ តែម្លប់អត់មានដុះស្មៅ អត់ទេ ខ្ញុំមិនទាន់និយាយបងប្អូនដឹងបាត់ ខ្ញុំសួរមែនតើឥឡូវទៅដាំស្អីក្រោមម្លប់មើលបើវាដុះ វាអត់ដុះមែនណារឿងម្លប់ប៉ុន្តែមនុស្សយើងនេះ ស្អីគេខ្ញុំអត់មានដឹងទេណាលោកប្រមាញ អីវានៅតែកន្លែងម្លប់ទៀតហ្នឹង ស្អីគេស្អីគេនៅកន្លែងម្លប់ អូយអត់មានបាចទឹកបាចអីទេមានតែបង្ហូរទឹកចេញ ឈប់លេងជាមួយស្អប់ អូនេះបើ អេសោយអីនោះអាទាំង4នាក់នោះ មែនតា ហើយបើអត់បាច់ទឹកចូលធ្វើមិនដោះស្មៅ បើនៅទឹកជោគជាំបាច់ទៅអាលួយខ្ទេចអស់ហើយតែនឹងដូចមិនល្អទៀតណា ស្អីល្អ អូដូចសណាបមួយខែអញ្ចឹង អាម៉េចសណាបមួយខែអូបើអញ្ចឹងត្រូវចិត្តតាមដឹងស្អីខ្ញុំអត់ដឹងអីខ្ញុំអត់ដឹងអីសោះនេះអត់ដឹងមែនតាបងខ្ញុំក្មេងខ្ញុំអត់ដឹងទេ ក្មេងលោកអើយលោកបើក្មេងប្រហែលគាត់ហ្នឹងដូចអត់មានមនុស្សចាស់អត់ហ្មងលើលោកនេះ ស្អីអត់មានមនុស្សចាស់មែន សំណាងណាស់យើងណាមនុស្សគឺថាប្រជាជនខ្មែរជាង10លាន ហ្នឹងហើយ គឺសំណាងប្រជុំអាស៊ានណាមានប្រាក់អូបាម៉ា មកដល់ប្រទេសយើង ហ្នឹងហើយ បាទប្រធានាធិបតី ចា នេះចាំមើលគាត់ស្គាល់ផ្ទះខ្ញុំអត់ចាំមើល មកភ្លៀងបាក់ជើងឥឡូវចេះតែនិយាយ អេខ្ញុំធ្លាប់ឃើញគាត់តា អាធ្លាប់ឃើញគាត់ទៅតាមទូរទស្សន៍តាមរូបថត ខ្ញុំទៅហ្នឹងទៅណែវាយហាវហ្នឹង ថៃ ទៅថតរូបតុយគេថាបានថតដែរ ថតអី គៀកកចឹងហ្មងរូបគៀកកចឹងហ្មង មែនតើណែ អូអត់មានមាត់ម៉ាត់ទេធន់ណាស់ហាលថ្ងៃក៏នៅហ្នឹងដែរ អឺមែនណោះ រូបគេគូហ្នឹងឯង ខំតែតសើខំតែតសើ ឥឡូវបានហើយប៉ុណ្ណឹងណោះ តែខ្ញុំអូនចង់ឲ្យបងឯងច្រៀងមួយបទណាទៅណា អូបទបុរាណណា បទបុរាណ បាទមិនអីទេបងប្អូនក៏ចង់ស្ដាប់ដូចតែគ្នាហ្នឹង ចាចឹងសូមឲ្យលោកប្រមាណច្រៀងបទបុរាណណា ស្រីសដូចខែកស្រីសដូចខែកស្រីទុនណែមុំមកដូចដែកញ៉ាយនឹងដូចកតេះឡង់ស្រីទុនណែមុំមកដូចដែកញ៉ាយនឹងដូចកតេះឡង់អីណែស្រីសដេអាវស្រីខ្មៅដេឈ្នួតណាអីណែស្រីសដេអាវស្រីខ្មៅដេឈ្នួតដេឲ្យណែមកមកបងជួតណាគ្រាន់រត់ខ្លែងលេងដេឲ្យណែមកមកបងជួតណាគ្រាន់រត់ខ្លែងលេងបាទប៉ុណ្ណឹងបានហើយ ចា នេះគឺបទបុរាណរបស់យើង ចាអញ្ចឹងយើងជួបគ្នាប៉ុណ្ណឹងបានហើយណាចាបើសិនជាមានកំហុសខុសឆ្គងក៏សូមមេត្តាខន្តីអភ័យទោសចាអរគុណសូមគោរពលា អរគុណពីកម្មវិធីសូមពេលវេលាសម្រាប់ផ្លែសិន។